Yeah សួស្តីអ្នកគ្នា Welcome back ជាមួយខ្ញុំ Dora Gaming។ Yeah ថ្ងៃនេះខ្ញុំនឹងមកលេង Survivor The Killer។ មុននឹងចូលទៅកាន់វីដេអូនេះសូមអ្នកគ្នាជួយចុច like និង Subscribe ឲ្យខ្ញុំម្នាក់មួយផងបាទ Yeah ចោះចូល game។ តឥឡូវដល់ម៉ោងចូលហ្គេមហើយអ្នកគ្នាខ្ញុំលេងបានតែមួយហ្គេមទេព្រោះខ្ញុំ record រៀងយប់ដែរខ្ញុំធ្វើឲ្យតែមានវីដេអូកុំឲ្យដាច់វីដេអូយូរពេកហើយខ្ញុំធ្វើអត់សូវមាន view មានអីទេអ្នកគ្នាជួយអ្នកគ្នាlike ឲ្យខ្ញុំផងព្រោះខ្ញុំកំសត់ណាស់សំបី view 10នាក់អ្នក like 2នាក់អឺ តឥឡូវចូលមកដល់ហ្គេមហើយឥឡូវខ្ញុំរើកន្លែងលាក់ពួនចឹងណាបើថារើកន្លែងលាក់ពួនទេ គឺពួកអា killer វាតាមសម្លាប់យើងហើយឥឡូវខ្ញុំរើកន្លែងលាក់ពួនណាមានសុវត្ថិភាពកុំឲ្យវារើឃើញចុយមកនឹងលាក់ពួននៅណានេះចុយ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 លាក់ពួននៅនេះមើលទៅដូចមិនតំណងឥឡូវមកលាក់ពួននៅនេះវិញលាក់ពួននៅនេះមើលទៅដូចតំណងតិចជាឡើងលើនេះអត់កើតទេនេះតែឥឡូវយើងដាក់ជែកមកស្នុកកុំឲ្យវារើកុំឲ្យវារើយើងឃើញតែវារើយើងឃើញគឺចាញ់ហើយហើយយើងអត់មានអីអីទេហើយវីដេអូនេះក៏អត់លំអមើលដែរហើយសំបីអ្នក voice over ហ្នឹងក៏និយាយអត់ច្បាស់ដែរព្រោះដឹងមិនអត់មកពីអ្នក voice over ហ្នឹងវា sad ចឹងជួយ like ឲ្យខ្ញុំអ្នកមួយផងណាយ៉ាត់ខ្ញុំទៅកាប់ដល់ទេណាអ្នកមើល Oleh. បាទឥឡូវមើលវីដេអូខ្ញុំរៀងធុញតិចណាអ្នកគ្នាតែមុននឹងធុញកុំភ្លេចចុច Subscribe ផងយល់ឬទេបាទឥឡូវយល់ប៉ុណ្ណឹងបានហើយឥឡូវខ្ញុំលាក់ពួននៅនោះមិញវាប៊ីរកឃើញហ៎តែវីដេអូហ្នឹងខ្ញុំ record វាជាប់តែឥឡូវខ្ញុំមកលាក់ពួននៅកន្លែងផ្សេងតែដឹងវារកឃើញរកឃើញឥឡូវសល់តែ2នាទីទៀតទេហើយនៅសល់មនុស្សតែ3នាក់ទេនិយាយទៅខ្ញុំស្រេចលាក់ពួនស្រុកខ្មែរអញ្ចឹង Yeah, okay, no តោះតោះតោះឥឡូវយើងចាញ់អាកន្លែងនោះហើយយើងចាប់ផ្ដើមទៅឥឡូវយើងចាប់ផ្ដើមចេញទៅបើថាយើងទៅដល់កន្លែងហ្នឹងយើងឈ្នះបានលេខ1កប់សេរីកប់សេរីតែម្ដងចុយអានោះដូច killer អូអា killer អាជ្រាច់បាត់ game over បានជ្រាច់តោះឥឡូវមុននឹងបញ្ចប់វីដេអូនេះខ្ញុំសូមនិយាយប្រាប់ថាបើខ្ញុំបាន100 subscribe ខ្ញុំនឹង give away 10ដុល្លារ vote យកឈ្មោះអ្នកដែលមើលខ្ញុំរហូតណាអ្នកគ្នាហើយនឹងចូល comment ខ្ញុំរហូតនិយាយទៅនេះទឹកចិត្តខ្ញុំតិចតួចអ្នកធ្វើវីដេអូកាក់កាក់នៅក្នុង YouTube ហ្នឹងណាតែនេះទឹកចិត្តខ្ញុំមិនមែនខ្ញុំជួអីទេបាទតែឥឡូវវីដេអូយើងមានតែប៉ុណ្្នឹងទេហើយបើថាអត់ subscribe ទេខ្ញុំទៅវាយដល់ទេហើយ។